ដឹងការពិតហើយបងប្អូននៅពីក្រោយឃាតកម្មដែលសម្លាប់នារីម្នាក់យកគ្រឿងអលង្ការអស់ជាច្រើននោះមិនមែនជាករណីប្លន់យកទ្រព្យសម្បត្តិទេ គឺជាករណីស្នេហាត្រីកោណហើយមូលហេតុដែលខាងប្រុសឬក៏យើងនិយាយថាឃាតករនេះសម្លាប់ជនរងគ្រោះហើយដោះយកគ្រឿងអលង្ការអស់ជាច្រើននោះគឺដើម្បីយកគ្រឿងអលង្ការហ្នឹងទុកលក់យកលុយធ្វើសហុយសម្រាប់រត់គេចខ្លួនប៉ុន្តែគម្រោងរបស់ជនដៃដល់ដែលជាឃាតកររូបនេះត្រូវបានបរាជ័យនៅក្រោមកណ្ដាប់ដៃរបស់សមត្ថកិច្ចជំនាញចាប់ខ្លួនមកបានរួមទាំងភ័ស្តុតាងនេះខ្សែកដែលជារបស់ជនរងគ្រោះដែលឃាតករបានដោះយកទៅជនដៃដល់រូបនេះបានឆ្លើយសារភាពថាមូលហេតុដែលខ្លួនឈានដល់ការសម្លាប់ជនរងគ្រោះគឺដោយសារតែខ្លួនបានមករួមរយៈជាមួយនឹងជនរងគ្រោះដល់ផ្ទះហើយបន្ទាប់ពីរួមរយៈហើយជនរងគ្រោះក៏ដឹងថាខ្លួនមានប្រពន្ធទៅមានការឆ្លោះប្រកែកគ្នាបណ្ដាលឲ្យជនដៃដល់នឹងបានយកដំបងវាយទៅលើជនរងគ្រោះរហូតដល់ស្លាប់នៅភូមិតាព្រំឃុំមានជ័យស្រុកឈូកខេត្តកំពតមានករណីឃាតកម្មលើជនរងគ្រោះឈ្មោះអឹមទូចភេទស្រីអាយុ49ឆ្នាំចានេះជនរងគ្រោះបងប្អូនដែលមានរូបថតដាក់បង្ហាញនៅលើវីដេអូនេះជនរងគ្រោះគឺជាជនជាតិខ្មែរស្នាក់នៅភូមិឃុំកើតហេតុខាងលើចាហើយសម្ភារៈដែលបាត់បង់រួមមានទូរស័ព្ទដៃចំនួន2គ្រឿងក្រវិលមាសទម្ងន់ 1G ចិញ្ចៀនមាសទម្ងន់ 2G ខ្សែដៃផ្លាទីន1តម្លឹងនិងខ្សែកផ្លាទីនទម្ងន់ 3G រឿងនេះនៅពេលដែលបងប្អូនស្ដាប់ឮថាជនរងគ្រោះបាត់បង់គ្រឿងអលង្ការជាច្រើនមានមាសមានផ្លាទីនអីដូចនាងខ្ញុំរៀបរាប់ខាងលើហ្នឹងណា100%បងប្អូនគិតថាប្លន់មែនអត់ចាសូម្បីខ្ញុំក៏ខ្ញុំគិតថាប្លន់ដែរក៏ប៉ុន្តែរឿងវាផ្ទុយមិនបានថាផ្ទុយពីព្រោះថានេះបងប្អូនស្នងការដ្ឋាននគរបាលខេត្តកំពតគាត់បានបញ្ជាក់ច្បាស់ថាករណីឃាតកម្មនៅខាងឃុំមានជ័យស្រុកឈូកកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2025នេះចាដែលឃាតកម្មលើជនរងគ្រោះមានអាយុ49ឆ្នាំរូបនេះគឺមិនមែនជាករណីប្លន់ទេគឺជាករណីផ្ដើមចេញពីស្នេហាត្រីកោណកុំគិតថាជនរងគ្រោះស្លាប់ទៅហើយខ្លួនឯងនៅរស់ដែលជាឃាតករនេះចង់ឆ្លើយមិនក៏បានចម្លើយដែលឆ្លើយសារភាពគឺគ្រាន់តែសមត្ថកិច្ចជំនាញគាត់កត់ទុកធ្វើកំណត់ហេតុទុកសិនតែប៉ុណ្ណោះទេរឿងពិតគាត់នឹងស្រាវជ្រាវជាក្រោយចាចង់ដឹងថាពិតមិនពិតដែលជនដៃដល់នឹងសារភាពថាទៅរួមរយៈហើយបានសម្លាប់ជាក្រោយអញ្ចឹងគេគ្រាន់តែយកសាកសពទៅធ្វើកុសលវិច័យទៅដឹងហើយរមើតកាមនៅក្នុងខ្លួននៅក្នុងចាបងប្អូនយល់ហើយណាហ្នឹងហើយនៅក្នុងនេះបោះខាងជនរងគ្រោះទៅមានមិនមានគឺគ្រូពេទ្យជំនាញគាត់ធ្វើកុសលវិច័យទៅនឹងបានដឹងការពិតហើយចាអញ្ចឹងទុករឿងនេះឲ្យសមត្ថកិច្ចគាត់ធ្វើការចោះខ្ញុំមានទូនាទីផ្សាយចេញតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូន